ចង់ដើរចេញគ្រប់ពេលបងថាខំពីគេសួរច្រើនហើយឥតបានការបងមិនដែលដឹងសងឡើយថាអារម្មណ៍អូនយ៉ាងណាព្រមតែចង់ក្បែរជីវ៉ាសុំចិនធ្វើជាមនុស្សបងជ្រើសមនុស្សបងធុញវិលវិញបានទេដោយវ៉ានីឡាថៃយើងយល់ពាក្យថាធោះដល់ស្អូនញយធោះដល់ស្អូនញយធុញហើយខ្ញុំពីធុញហាធុញចង់ស្រ័យហើឲ្យនាងបានលឺមកជួបខ្ញុំនៅទីនេះចង់ជុំណានឹកនាងណាមិនណាយហាមចិត្តបានទេត្រឡប់មកក្នុងខានព្រមម្នាក់នេះទៀតបានតែពេលនេះរងចាំមីមេរងចាំសុំលែងមាននាងក៏ធុញគ្មាននាងក៏ធុញដោយម៉ាណិតមាននៅក្នុងអាល់ប៊ុម Magical ចេញលក់ហើយ Playing Records It's Not Silent